សូមគោរពនិងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចាប់សាច់សត្វក្រួចជាង2តោនដែលឈ្មួញនាំចូលពីប្រទេសវៀតណាមដុតកំទេចចោលសេចក្តីរាយការណ៍ឲ្យដឹងថាកាលពីវេលាម៉ោង 5:20 នាទីទៀបភ្លឺឈានចូលថ្ងៃទី6ខែវិច្ឆិកាលោកឧត្តមស្នីអេតច័ន្ទវណ្ធឿនប្រធាននាយកដ្ឋាននគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចក្រសួងមហាផ្ទៃបានដឹកនាំកម្លាំងសមត្ថកិច្ចក្រុមអវ៉ាសហការជាមួយអគ្គនាយកដ្ឋានកម្មគនត្រូលក្រុមការសម្របសម្រួលពីសំណាក់លោកខំសុផារីព្រះរាជអាជ្ញារងនៃអាយកាអមសាលាដំបងរាជធានីភ្នំពេញបានចុះបង្ក្រាបករណីនាំចូលសាច់សត្វក្រួចគ្មានច្បាប់អនុញ្ញាតពីប្រទេសវៀតណាមមួយករណីជាលទ្ធផលបានធ្វើការចាប់ឃាត់រថយន្តមួយគ្រឿងម៉ាក Hyundai ស្លាកលេខភ្នំពេញ 3E5868 នៅចំណុចផ្លូវជាសុផារាសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញដោយមានការត្រួតពិនិត្យនិងឆែកឆេរជាក់ស្ដែងរកឃើញថាឈ្មួញបានដឹកសាច់សត្វក្រួចប្រមាណជាង2តោនកន្លះចូលមកបំរុងធ្វើចរាចរលើទីផ្សារក្នុងប្រទេសជាណាចក្រកម្ពុជាក្រោយពេលពិនិត្យហើយដឹងថាទំនិញនាំចូលក្នុងប្រទេសដោយគ្មានច្បាប់អនុញ្ញាតនិងជាប្រភេទសាច់សត្វដែលខូចគុណភាពតបលោកប្រជាអញ្ញារងសម្រាប់ធ្វើការដកហូតដើម្បីរក្សាទុកលុះដល់រសៀលថ្ងៃដដែលត្រូវបានអនុញ្ញាតឲ្យបង្កើតគណៈកម្មការរៀបចំដុតកំទេចចោលនៅទីលានចាក់សំរាមបឹងជើងឯកក្នុងខណ្ឌអង្គររាជធានីភ្នំពេញតែម្ដងទៅចំណែករថយន្តមួយគ្រឿងនិងអ្នកបើកបរម្នាក់ពាក់ព័ន្ធនឹងសាច់សត្វក្រួចគ្មានច្បាប់អនុញ្ញាតនោះត្រូវបានសមត្ថកិច្ចនាំខ្លួនទៅនាយកដ្ឋានដើម្បីធ្វើការសាកសួរតាមនីតិវិធីចាករណីមួយនេះត្រូវបានចាប់គាត់ខ្លួនបានចាគឺសំណាងមែនទែនពីព្រោះថាសាច់សត្វក្រួចដែលខូចគុណភាពជាង2តោនកន្លះឯណោះបើសិនជាចាប់ពុំបានទេប្រហែលជាចរាចរនៅក្នុងប្រជាណាចក្រកម្ពុជារបស់យើងហើយមិនដឹងថាប្រជាជនប៉ុន្មានអ្នកនោះទេដែលទទួលទាននៅសាច់នេះពីព្រោះថាវាខូចគុណភាពហើយដូច្នេះវានឹងបង្កឲ្យមានការប៉ះពាល់ដល់សុខភាពយ៉ាងធ្ងន់មែនទែនចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា